បាទគោរពជំរាបសួរបងប្អូនទាំងអស់បាទថ្ងៃនេះខ្ញុំនឹងលើកយកអំពីប្រអប់លេខរបស់រថយន្តមកនិយាយបាទតើអ្វីទៅជាប្រអប់លេខរបស់រថយន្តប្រអប់លេខគឺជាឧបករណ៍មេកានិកដែលត្រូវបានប្រើប្រាស់ដើម្បីផ្ទេរថាមពលពីម៉ាស៊ីនទៅកង់នីមួយៗនៃរថយន្តដើម្បីឲ្យយានយន្តដំណើរការទៅមុខហេតុអ្វីចាំបាច់ត្រូវមានប្រអប់លេខម៉ាស៊ីនមានចំហេះជាលក្ខណៈជាក់លាក់ការបង្វិលជុំរបស់ម៉ាស៊ីនទៀងទាត់ដូច្នេះប្រអប់លេខត្រូវបានរចនាឡើងដើម្បីរក្សាម៉ាស៊ីននៅក្នុងថាមពលរបស់វាដដែលប៉ុន្តែវាបានផ្ដល់ឲ្យអ្នកបើកបរនៅលបឿនផ្សេងគ្នាបានយ៉ាងល្អប្រអប់លេខត្រូវបានបែងចែកជាពីរប្រភេទធំធំគឺប្រអប់លេខដៃនិងប្រអប់លេខអូតូទី1ប្រអប់លេខដៃប្រអប់លេខដៃជាប្រអប់លេខដែលមានអាយុកាលចំណាស់ជាងគេបង្អស់ក្នុងចំណោមប្រអប់លេខទាំងអស់ទី2ប្រអប់លេខអូតូប្រអប់លេខអូតូត្រូវបានបែងចែកជា5ប្រភេទផ្សេងផ្សេងគ្នាបន្តទៀតបាទដំបូងយើងនិយាយអំពីប្រអប់លេខដៃប្រអប់លេខដៃជាប្រភេទប្រអប់លេខសាមញ្ញអ្នកបើកបរផ្លាស់ប្ដូរលេខដោយប្រើដៃដោយប្រើអំប្រយ៉ានៅពេលបដូរលេខម្ដងដើម្បីបង្កើនល្បឿននិងបន្ថយល្បឿនបើអ្នកចង់បដូរលេខអ្នកត្រូវជន់អំប្រយ៉ាដើម្បីផ្ដាច់ប្រអប់លេខពីម៉ាស៊ីនដើម្បីបដូរលេខនិងដាក់អំប្រយ៉ាដើម្បីភ្ជាប់ប្រអប់លេខទៅនឹងម៉ាស៊ីនវិញហើយធ្វើបែបនេះជារៀងរហូតនៅពេលអ្នកចង់បដូរលេខម្ដងគុណសម្បត្តិរបស់ប្រអប់លេខដៃវាមានតម្លៃធូរថ្លៃជាងលេខអូតូងាយស្រួលក្នុងការផលិតវាមានទម្ងន់ស្រាលការប្រើប្រាស់ប្រេងឥន្ធនៈមានប្រសិទ្ធភាពខ្ពស់វាអាចទុកចិត្តបានការបើកបរមានប្រសិទ្ធភាពយើងអាចរីករាយក្នុងការបើកបរគុណវិបត្តិរបស់ប្រអប់លេខដៃវាមិនស័ក្តិសមទេសម្រាប់អ្នកបើកបរភាគច្រើននៅតែទីប្រជុំជនឬនៅទីក្រុងវាមិនមានភាពរលូនល្អក្នុងការបើកបរទេវាមានការពិបាកក្នុងការរៀនបើកបរសម្រាប់អ្នកដែលទើបនឹងបើកបរថ្មីថ្មីតម្រូវឲ្យអ្នកស្ទាត់ជំនាញក្នុងការប្រើប្រាស់វាបើមិនដូច្នោះទេវានឹងអាចធ្វើឲ្យខូចប្រអប់លេខផងដែរប៉ុន្តែនៅពេលដែលអ្នកស្ទាត់ជំនាញនោះវានឹងមានអារម្មណ៍ថាងាយស្រួលវិញព្រោះវាអាចបង្កើនឬបន្ថយល្បឿនបានភ្លាមៗតាមដែលចិត្តយើងចង់បាននឹងមានកម្លាំងខ្លាំងជាងប្រអប់លេខអូតូបាទទី2ប្រអប់លេខអូតូប្រអប់លេខអូតូត្រូវបានបែងចែកជា5ប្រភេទផ្សេងផ្សេងគ្នាបន្តទៀតដែលអ្នកប្រើប្រាស់រថយន្តមិនសូវចាប់អារម្មណ៍តែខ្ញុំគិតថាអ្នកគួរតែស្វែងយល់អំពីវាខ្លះៗដើម្បីងាយស្រួលសម្រាប់អ្នកដើម្បីឲ្យអ្នកដឹងពីចំណុចខ្សោយនិងចំណុចខ្លាំងនៃរថយន្តរបស់អ្នកផងដែរប្រអប់លេខអូតូដំបូងគេដែលនឹងលើកយកមកនិយាយនេះមានឈ្មោះថា AT Automatic Transmissionវាគឺជាការបំលែងកម្លាំងពីម៉ាស៊ីនទៅនឹងប្រអប់លេខដោយឆ្លងកាត់ torque converter torque converter វាបានបំលែងកម្លាំងចូលទៅក្នុងប្រអប់លេខដោយប្រើសារធាតុរាវគុណសម្បត្តិរបស់ torque converter ឬហៅកាត់ថាប្រអប់លេខប្រភេទ AT វាមានភាពរលូនល្អក្នុងការបើកបរវាមានកម្លាំងបង្វិលជុំខ្លាំងវាមានទំនុកចិត្តខ្ពស់ក្នុងការបើកបរមានភាពរហ័សល្អគុណវិបត្តិវាមានទម្ងន់ធ្ងន់ការផ្លាស់ប្ដូរលេខមានល្បឿនយឺតប្រេងឥន្ធនៈត្រូវបានបាត់បង់ច្រើនទៅលើប្រអប់លេខប្រអប់លេខប្រភេទនេះភាគច្រើនប្រើប្រាស់លើរថយន្តប្រភេទ Pickup SUV និងរថយន្តទេសចរគ្រួសារជាដើមប្រអប់លេខអូតូទី2មានឈ្មោះថា CVT Continuously Variable Transmission ប្រអប់លេខប្រភេទនេះត្រូវបានប្រើប្រាស់ជាមួយនឹងខ្សែពៀនដែកដើម្បីបំលែងថាមពលវាមិនមានប្រអប់លេខទេវាត្រូវបានជំនួសដោយខ្សែរ៉កឬហៅថាខ្សែពៀនដែលធ្វើអំពីដែកដែលជាកម្លាំងបញ្ជូនការកើនឡើងនៅក្នុងកម្លាំងប្រតិបត្តិការក្នុងការបញ្ចូលលេខឬដោះលេខវាជាប្រភេទប្រអប់លេខដែលធ្វើឲ្យការបើកបររលូនល្អបំផុតក្នុងចំណោមប្រអប់លេខអូតូទាំងអស់គុណសម្បត្តិរបស់ប្រអប់លេខប្រភេទ CVTក្នុងការបើកបរវាជាប្រអប់លេខដែលបើកបរបានរលូនល្អជាងគេបងអស់ក្នុងចំណោមប្រអប់លេខអូតូវាមានទម្ងន់ស្រាលជាងប្រអប់លេខដតីនិងមានតម្លៃសមរម្យផងដែរគុណវិបត្តិរបស់ប្រអប់លេខ CVT កម្លាំងរបស់វាត្រូវបានកាត់បន្ថយភាគច្រើនការប្រើប្រាស់ប្រេងឥន្ធនៈមិនសូវមានប្រសិទ្ធភាពទេតម្រូវឲ្យអ្នកប្រើប្រាស់ថែទាំខ្លាំងជាងប្រភេទប្រអប់លេខដតី
ប្រអប់លេខប្រភេទនេះភាគច្រើនបំពាក់ទៅលើរថយន្តគ្រួសារតូចតូចក៏មានបំពាក់ទៅលើរថយន្តប្រភេទ SUV ផងដែរបាទប្រអប់លេខអូតូទី3គឺមានឈ្មោះថា DCT DSG ឬហៅម្យ៉ាងទៀតថា PDK ដែលមានពាក្យពេញហៅថា Dual Clutch Transmission DCT វាជាប្រភេទប្រអប់លេខដែលត្រូវបានចាប់បញ្ចូលគ្នាដោយប្រអប់លេខដៃពីរត្រួតគ្នាវាត្រូវបានប្រើប្រាស់ប្រអប់លេខពីរដូចគ្នាដើម្បីចាប់បញ្ចូលគ្នានឹងប្រើឌីសក្តាប់សម្រាប់ក្តាប់ពីរដូចគ្នាវាត្រូវបានធ្វើការរួមគ្នាក្នុងការស៊ីសង្វាក់គ្នាវាស្រដៀងទៅនឹងប្រអប់លេខដៃដែរខុសគ្នាត្រង់ប្រអប់លេខដៃមានប្រអប់លេខតែមួយចំណែក DCT មានប្រអប់លេខ2ច្របាច់បញ្ចូលគ្នាវាតាក់ទងគ្នាទៅវិញទៅមកហើយនឹងធ្វើការរួមគ្នាតែម្ដងគុណសម្បត្តិរបស់ប្រអប់លេខ DCT វារលូនល្អក្នុងការបើកបរវាបដូរលេខបានលឿនការប្រើប្រាស់ប្រេងឥន្ធនៈមានប្រសិទ្ធភាពខ្ពស់វាមានទម្ងន់ស្រាលបើធៀបទៅនឹងប្រអប់លេខ AT គុណវិបត្តិរបស់ DCT វាមិនសូវទុកចិត្តដូចប្រអប់លេខប្រភេទ AT ទេហើយការផលិតមានតម្លៃថ្លៃប្រអប់លេខប្រភេទនេះវាបានបំពាក់ភាគច្រើនទៅលើរថយន្តថ្លៃថ្លៃបាទប្រអប់លេខទី4បាទប្រអប់លេខអូតូប្រភេទទី4 AMT ឬ AGS Automatic Manual Transmission ប្រអប់លេខប្រភេទនេះវាដូចគ្នាបេះបិទទៅនឹងប្រអប់លេខដៃតែអ្វីដែលខុសពីប្រអប់លេខដៃនោះគឺអំប្រញារបស់វាត្រូវបានគ្រប់គ្រងដោយស្វ័យប្រវត្តិដោយប្រព័ន្ធអេឡិចត្រូនិកគុណសម្បត្តិរបស់ប្រអប់លេខ AMT វាងាយស្រួលក្នុងការផលិតការប្រើប្រាស់ប្រេងឥន្ធនៈមានប្រសិទ្ធភាពខ្ពស់វាមានភាពងាយស្រួលក្នុងការជួសជុលបើធៀបទៅនឹងប្រអប់លេខអូតូដតីគុណវិបត្តិរបស់ប្រអប់លេខប្រភេទ AMT ក្នុងការបើកបរវាមិនសូវរលូនល្អទេបើធៀបទៅនឹងប្រអប់លេខអូតូទាំងអស់បាទប្រអប់លេខទី5ជាប្រអប់លេខចុងក្រោយ Sequential Transmission វាជាប្រភេទប្រអប់លេខដៃវាកាត់ផ្ដាច់លេខដោយប្រើឧបករណ៍ជំនួយប្រអប់លេខប្រភេទនេះមានតែនៅក្នុងប្រភេទឡានប្រណាំងតែប៉ុណ្ណោះគុណសម្បត្តិរបស់ប្រអប់លេខ Sequential Transmission វាមានកម្លាំងខ្លាំងនិងស្ទុះលឿននិងមានទម្ងន់ស្រាលគុណវិបត្តិវាមានសំឡេងឮខ្លាំងរំញ័រខ្លាំងនិងភាពកាចសាហាវរបស់វាប្រអប់លេខប្រភេទនេះมันអាចប្រើជាមួយនឹងឡានធម្មតាបានទេបាទប្រអប់លេខដែលយើងប្រើសពថ្ងៃនៅលើរថយន្តទាំងអស់បាទមានតែ6ប្រភេទនេះទេប្រអប់លេខដៃ1និងប្រអប់លេខអូតូចំនួន5បាទប្រអប់លេខទាំងអស់នេះមិនចាំបញ្ចូលជាមួយនឹងប្រអប់លេខប្រភេទរថយន្តដែលប្រើអាគុយទេប្រអប់លេខដែលខ្ញុំរៀបរាប់ខាងលើនេះគឺជាប្រអប់លេខដែលប្រើជាមួយនឹងប្រភេទប្រេងសាំងឬប្រេងម៉ាស៊ូតតែប៉ុណ្ណោះបាទសូមអរគុណសូមគោរពលា